ទូរិះស្ងិជនជីទីគោរពព្រះអង្គម្ចាស់នរោដមចក្រាវុធដែលជាបុត្រារបស់សម្ដេចក្រមព្រះនរោដមរណរិទ្ធត្រូវបានអង្គសម្ហគណៈបព្វហ៊ុនសិពច្បានបោះឆ្នោតសម្ដេចជ្រើសតាំងឲ្យធ្វើជាប្រធានគណៈបព្វនៅព្រឹកថ្ងៃទី9ខែកុម្ភៈឆ្នាំ2022 ព្រះរាមម្ចាស់នរោត្តមចក្រាវុធដែលជាបត្រារបស់សម្តេចក្រុមព្រះនរោត្តមរណរដ្ឋត្រូវបានអង្គសមាជកណបៈហ្វុនសិនពេកបានបោះឆ្នោតសម្រាប់ជ្រើសតាំងឲ្យធ្វើជាប្រធានកណបៈនៅព្រឹកថ្ងៃទី9ខែកុម្ភៈឆ្នាំ2022នេះការរៀបចំធ្វើសមាជកណបៈហ្វុនសិនពេកត្រូវបានធ្វើឡើងនៅព្រះដំណាក់វិស្បូវលេខ A285 ផ្លូវជីលេខ1សង្កាត់វិស្បូវខណ្ឌច្បារអំពៅរាជធានីភ្នំពេញដោយមានការអញ្ជើញចូលរួមពីសមាជឋានៈដឹកកណបៈនិងសមាជិក មកជិកាយ៉ាងច្រើនកកកផងដែរគណៈបព្វុនសិនពេចបានអវតមានប្រធានបព៌យៈពេលប្រមាណ3ខែមកហើយបន្ទាប់ពីសម្តេចក្រុមព្រះនរោត្តមរណរដ្ឋប្រធានគណៈបព្វនេះបានយាងចូលទីវងកុតកាលពីថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2021កិច្ចការងារបព៌ត្រូវបានចាត់ចែងដោយព្រះអង្ម្ចាស់នរោត្តមចក្រវុឌ្ឍប្រធានស្ដេចទីគណៈបព្វុនសិនពេចគណៈផ្ទៃក្នុងនៃឋានៈដឹកនាំបព៌នេះមានភារកចម្រងចម្រាស់នៅឡើយគណៈបព្វុនសិនពេចដែរធ្លាប់ជាគណៈធំមួយហើយធ្លាប់ រួមដឹកនាំរដ្ឋាភិបាលក្រោយការបោះឆ្នោតឆ្នាំ1993បានចោះខ ساوي ជាបន្តបន្តរហូតដល់គ្មានអាសនៈតតិសោះនៅក្នុងរដ្ឋសភាដោយសារតើការបែកបាក់ផ្ទៃក្នុងរហូតមកបុរីមេកុងឡែនបង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅបុរីមេកុងឡែនផ្ដោមជីវិតរីករាយនិងជោគជ័យនៅទីនេះ